បានមកប្រ
យធាតទាំង4គឺដីទឹកភ្លើងខ្ញុលចូលញ៉ាំងត្រូវយល់សំជានកកាយនៅតែដដែលពេលរូបបែកលាយស្រណោះនកកាយខ្លាចជាធាតុដា